បាទហើយអោផៃបរិយចេញឆ្នាំ1967បាទអោផៃសម្បាញ់បាទហ្នឹងហើយហើយដល់ពេលមានខ្មៅងឹតចេញហើយឆ្នាំ1968ដែរអញ្ចឹងបាទនេះគឺលោកចាំជាងតៃមុនហើយបាទនេះតែពិតទៅដំបូងឡើយលោកចាំជាងគាត់និពន្ធហើយមិនដល់អនុទីនិពន្ធទៀតនេះទៅចាំនិយាយអញ្ចឹងបាទលោកចាំជាងប្រវត្តិជាអ្នកជំនាញម្នាក់ដែរបាទគាត់ជាបាទគាត់តែងខ្លួនឯងមកគាត់ជ្រៀងតាមរែកកសាលតាមបាដើម្បីដល់ស្អែកបាទយកឲ្យតែជ្រៀងគាត់ជ្រៀងអូយ៉ាងជាគាត់ក្រៅពីជំនាញពុទ្ធគាត់ធ្វើការតាមគាត់ជ្រៀងតាមបាតាមរែកកសាលដើម្បីយកនឹងទៅប៉ុន្តែណាព្រោះគាត់ធ្វើការងាររបស់គាត់ឲ្យគាត់ធ្វើការទីប្រវត្តិមិនមាននានាការប្រឆាំងរបបប្រជានិយមតែគាត់មិនចូលចិត្តរបបប្រជានិយមបាទយើងទៅអូបាទយើងទៅជម្រាបបងមកទីគាត់វាពៀមតាមសម្ដេចអីបាទហើយជ្រៀងជ្រៀងទៅចោះគុកម្ដងទៅតែងទីក្នុងគុកវិញជ្រៀងទៀតអូតែក្នុងគុកទៅតែការវាតាមសម្ដេចអីជាប់គុកទៀតចឹងចឹងបាទជម្រាបបងមកតបអត្តន័យជាអត្តន័យស្នេហាបើតែយើងបង្កប់អត្តន័យមកយើងស្ដាប់ទៅណាគាត់ច្បាស់គាត់យើងថាធម្មតាគឺគុំបីស្នេហាតែយើងនិយាយគឺគាត់ពៀមតាមនយោបាយអូឯលោកគុំតារាក៏បានប្រាប់គុំថាចង់ឈាមនឹងគុំបីដង